ខ្ញុំគណៈសូមក្រាបតែមង្គលបដិគុណបាទគណៈហើយបដិគុណលើសពថ្ងៃកុំនៅខាងណាដែរបាទអឺបច្ចុប្បន្ននេះកំពុងតែគួងនៅលើទឹកដីនៃប្រទេសស្វីសនេះឯងគណៈគណៈហើយមូលហេតុអីដែលគុណបាននិមន្តមកចូលរួមនៅការបាតកម្មនេះតើមានគោលបំណងយ៉ាងម៉េចដែរហើយគឺមានការចំណាប់អារម្មណ៍យ៉ាងម៉េចដែរសូមរដ្ឋនិមន្តគុណចាស់អូយើងមកចូលរួមបាតកម្មនេះគឺដើម្បីទាមទារសិទ្ធិសេរីភាពដើម្បីទាមទារយុត្តិធម៌ដើម្បីទាមទារឲ្យមានការគោរពសិទ្ធិមនុស្សទាមទារឲ្យមានការដោះលែងប្រសង់ឬក៏ពលរដ្ឋខ្មែរកម្ពុជាក្រោមដែលត្រូវបានរបបរដ្ឋាភិបាលបកកុម្មុយនីសយួនបានចាប់ខ្លួនដោយបង្ខំចាប់ខ្លួនដោយអយុត្តិធម៌ចាប់ខ្លួនដោយអមនុស្សធម៌ដាក់ពន្ធនាគារដូច្នេះក្នុងនាមយើងជាពលរដ្ឋខ្មែរកណ្ដាលឬក៏ខ្មែរក្រោមឬខ្មែរលើគឺយើងជាខ្មែរតែមួយយើងគឺជាខ្មែរតែមួយដូច្នេះយើងត្រូវចេះជួយគ្នាយើងត្រូវចេះសាមគ្គីគ្នារួបរួមគ្នាដើម្បីទាមទារសិទ្ធិរបស់យើងព្រោះយើងដឹងហើយថានៅលើពិភពលោកយើងនេះបើទោះណាជាយើងជាខ្មែរលើខ្មែរក្រោមឬខ្មែរកណ្ដាលរស់នៅក្រៅប្រទេសក៏យើងនៅតែមានបេះដូងមានឆន្ទៈមនសិការជួយខ្មែរស្រឡាញ់ខ្មែរហើយផងដែរគឺយើងមើលឃើញនៅអំពើអមនុស្សធម៌ការរំលោភសិទ្ធិមនុស្សការរំលោភច្បាប់ជាតិច្បាប់អន្តរជាតិនិងច្បាប់សាសនាទាំងរបបរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាក៏ដូចជាទាំងរបបរដ្ឋាភិបាលបកកុម្មុយនីសយួនគឺតែងតែចាប់ខ្លួនលើពលរដ្ឋខ្មែរសកម្មជនសិទ្ធិមនុស្សដីធ្លីព្រៃឈើបរិស្ថានដែលយើងជាមនុស្សជាតិយើងចង់រស់នៅដោយមានសេរីភាពទាំងអស់គ្នាចង់រស់នៅដោយមានសេចក្តីសុខសុភមង្គលទាំងអស់គ្នាក៏ប៉ុន្តែផ្ទុយទៅវិញយើងគ្រាន់តែប្រើសិទ្ធិយើងការពារពូជសាសន៍យើងជាតិសាសន៍យើងប្រពៃណីវប្បធម៌ភាសាទំនៀមទម្លាប់របស់យើងត្រូវបានគេចាប់ខ្លួនអញ្ចឹងទាំងអស់នេះគឺជាការចាប់ខ្លួនដោយបំពានទៅលើសន្ធិសញ្ញាកតិកាសញ្ញាឬក៏ទៅលើច្បាប់របស់អង្គការសហប្រជាជាតិអញ្ចឹងយើងទាមទារដោយឥតមានលក្ខខណ្ឌឲ្យរដ្ឋាភិបាលបកកុម្មុយនីសយួនឬក៏រដ្ឋាភិបាលរបបក្រុងភ្នំពេញគឺត្រូវទៅដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការឬក៏សកម្មជនប្រសង់ប្រជាពលរដ្ឋខ្មែរក្រោមឲ្យមានសិទ្ធិសេរីភាពចេញពីពន្ធនាគារច្រើនពោអញ្ចឹងយើងខ្មែរគឺនៅតែជាខ្មែរមិនអាចមានចោលលួចចោលប្លន់ណាមកលួចប្លន់ជាតិសាសន៍ខ្មែរពូជសាសន៍ខ្មែរបានទេអូបានជាកราសូមអរគុណបដិគុណដែលចំណាយពេលវេលាសម្រាប់ការចូលរួមបាតកម្មនឹងហើយក៏ដូចជាការផ្ដល់បទសម្ភាសសម្រាប់វិទ្យុសំឡេងកម្ពុជាក្រមបាទខ្ញុំកណ្ដាលសូមក្រាបថ្វាយគំលាកណ្ដាលសុខទុក្ខ